អភិបាលខេត្តរតនគិរីណែនាំឲ្យមន្ត្រីឈរជើងតាមគោលដៅទាំងអស់បង្កើនការរឹតបន្តឹងការចេញចូលដើម្បីទប់ស្កាត់កូវីដ-19បងប្អូនជាទីគោរពរាប់អានបន្ទាប់ពីមានការរីករាលដាលយ៉ាងខ្លាំងនៃជំងឺកូវីដ-19ទូទាំងប្រទេសកម្ពុជាដែលខ្លាចទៅជឿរឿងមួយមានការព្រួយបារម្ភកើនឡើងខ្លាំងឡើងនៅពេលថ្មីៗនេះ រដ្ឋបាលនៃបណ្ដាខេត្តនានាលោកក៏ចាប់ផ្ដើមធ្វើការរឹតបន្តឹងការធ្វើចរាចរណ៍របស់បងប្អូនប្រជាពលរដ្ឋការឆ្លងកាត់ពីតំបន់មួយទៅតំបន់មួយពីខេត្តមួយទៅខេត្តមួយនៅក្នុងករណីកុំឲ្យមានករណីឆ្លងរីករាលដាលនៃជំងឺកូវីដ-19នោះដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវចូលរួមប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសទប់ស្កាត់កុំឲ្យមានការឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរទៅមានការកើនឡើងនាំឲ្យមានការបាត់ឆ
ខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីមានព្រំប្រទល់ខណ្ឌដោយទន្លេស្រែពកដូច្នេះកងកម្លាំងទាំងអស់ត្រូវសហការគ្នាធ្វើការយាមល្បាតពិនិត្យឲ្យបានម៉ត់ចត់ជាទីបំផុត ព្រោះខ្លាចប្រជាពលរដ្ឋលួចឆ្លងចេញចូលដើម្បីការពារជំងឺកូវីដ-19 ការណែនាំបែបនេះរបស់អភិបាលខេត្តរតនគិរីបានធ្វើឡើងនៅក្នុងឱកាសលោកបានចូលត្រួតពិនិត្យកងកម្លាំងចូលជើងរឹតបន្តឹងការពិនិត្យនិងការចេញចូលបានឆ្លងខេត្តរវាងរតនគិរីនិងមណ្ឌលគិរីត្រង់ចំណុចអូវ៉ាបាឃុំជ័យឧត្តមស្រុកលំផាន់ ដោយមេបញ្ជាការកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទនិងប្រធានអនុប្រធានមន្ត្រីពាក់ព័ន្ធមួយចំនួនទៀតនៅក្នុងថ្ងៃទី21ខែមេសាឆ្នាំ2021ការណែនាំដល់កងកម្លាំងចូលជើងរបស់អភិបាលខេត្តរតនគិរីបន្ទាប់ពីខេត្តរតនគិរីដែលជាខេត្តជាប់ព្រំប្រទល់គ្នា បានរកឃើញករណីវិជ្ជមានកូវីដ-19ម្នាក់ទៅលើស្ត្រីមានឈ្មោះគុនសំផោះអាយុ61ឆ្នាំមានទីលំនៅនៅភូមិអូស្ពៀនសង្កាត់ស្ពៀនមានជ័យក្រុងសែនមនោរមនៅក្នុងថ្ងៃទី23ខែមេសាឆ្នាំ2021នៅក្នុងឱកាសឧបងដែរលោកថងសាវុតលោកបានណែនាំឲ្យកងកម្លាំងចូលជើងនៅទីតាំងនោះត្រូវអនុវត្ត រយៈពេល1សប្តាហ៍គឺចាប់ពីថ្ងៃទី23ដល់ថ្ងៃទី23ខែមេសាឆ្នាំ2021រាល់រថយន្តដឹកទំនិញនិងរថយន្តដឹកអ្នកដំណើរឆ្លងកាត់រវាងខេត្តរតនគិរីនិងមណ្ឌលគិរីតាមរយៈផ្លូវជាតិលេខ76មិនបានអនុញ្ញាតឲ្យចូលខេត្តរតនគិរីឡើយតែទំនិញអាចសាងត្រង់បើចំណុចព្រំប្រទល់ប៉ុន្តែរថយន្តនឹងតែកង់មិនអាចអនុញ្ញាតបានឡើយណា ជាងនេះទៅទៀតលោកអភិបាលខេត្តលោកបានសូមឲ្យកងកម្លាំងចូលជើងទាំងអស់មិនត្រឹមតែត្រួតពិនិត្យតាមរយៈផ្លូវជាតិនោះទេដោយខេត្តរតនគិរីនិងមណ្ឌលគិរីមានព្រំប្រទល់ជាប់គ្នាដោយទន្លេស្រែពកដូច្នេះកងកម្លាំងទាំងអស់ត្រូវតែសហការគ្នាធ្វើការយាមល្បាតត្រួតពិនិត្យឲ្យបានម៉ត់ចត់ជាទីបំផុតខ្លាចប្រជាពលរដ្ឋលួចឆ្លងចេញចូលតាមផ្លូវទឹក បន្ទាប់ពីធ្វើការត្រួតពិនិត្យកងកម្លាំងចូលជើងរួចហើយលោកក៏បានដឹកនាំក្រុមការងារចុះទៅពិនិត្យមើលទីតាំងព្រំក្បែរព្រំប្រទល់ខេត្តមណ្ឌលគិរីដើម្បីសាងសង់ទីស្នាក់ការឲ្យកងកម្លាំងដែលកំពុងបំពេញភារកិច្ចជាកន្លែងស្នាក់នៅឲ្យបានសមរម្យផងដែរបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike